ច្បាស់ការ99.99ពីការប្រកួត MPLKA ដល់មកនិយាយជាមួយនឹង e-sport ហើយអត់ idol មិននឹងបាន idol ឆ្ងាញ់កប់ជឿជាក់ឡើងស្លេតោះឥឡូវយើងមកចេះគ្នាទៅតាក់ទងជាមួយនៅក្នុងការប្រកួត MPLK Qualify Season ទី11អ្នកទាំងអស់គ្នាប្រកាសជាបានទស្សនាហើយរវាងក្រុម OVC ប៉ះគ្នាជាមួយនឹង Nova Escape ដែលលទ្ធផលគឺ3-0អ្នកទាំងអស់គ្នាគឺថា clean sweep តែម្ដងនិយាយរួមទៅគឺថាកាចតែមែនតែនហ្មងអ្នកគ្នារីឯក្រុម TNO e-sport ប៉ះគ្នាជាមួយនឹងក្រុម CSU នេះគឺនិយាយរួមទៅគឺថានៅក្នុងការប្រកួតមួយនេះគឺថា spicy ខ្លាំងមែនទែនដែលលទ្ធផលគឺ3-2អ្នកគ្នាសម្រាប់ក្រុម CSU គឺបាន defense slot មកវិញហើយគឺថាសិស្សច្បងធំមកវិញហើយអ្នកគ្នានិយាយរួមទៅគឺថាក្រុម CSU នេះមិនឲ្យ Sooner នេះស្ងប់ចិត្តតែម្ដងអ្នកគ្នាអត់ឲ្យស្រួលចិត្តទេត្រូវតែឲ្យ skip ថ្មិញគ្រឹះជើងឬក៏អីចឹងណាអ្នកគ្នាហើយសម្រាប់យកវិញគឺមិននិយាយរឿងអីគេ delete scene ហ្នឹងនេះសាហាវជាង Avenger Doomsday ទេឈប់ដាក់ជាមួយនឹង idol ទីអ្នកគ្នារៀងស្អកកតោះឈៀអញ្ចឹងគឺថាសម្រាប់ OVC ហើយជាមួយនឹងក្រុម CSU នេះគឺថាមកវិញហើយមួយទៀតពីក្រុមនេះអញនិយាយថាបងប្អូនគេណាអញ្ចឹងបងប្អូនគេងាកនេះដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេហៅ KC ទៅនិយាយលេងទៅណានេះអញ្ចឹងក៏ចូលរួមអបអរសាទរទៅដល់ក្រុម OVC ហើយជាមួយនឹងក្រុម CSU ដែលចូលត្រឡប់មកសារជាថ្មីនៅក្នុងការប្រកួត MPLKA Season ទី11ណាអ្នកគ្នាហើយមួយទៀតសម្រាប់ការប្រកួត MPLKA Season ទី11ហ្នឹងអញនឹងពីអាទិត្យទៀតឬក៏មិនទេខ្ញុំអត់ច្បាស់ដូចគ្នាអ្នកគ្នាអញ្ចឹងពេលដែលមានព័ត៌មានច្បាស់ការអីគឺខ្ញុំនឹងអាប់ដេតជូនអ្នកគ្នានៅបន្ថែមទៀតអូខេអញ្ចឹងគ្នាយើងយកដើម្បីដែរជាមួយនឹងក្រុម OVC ហើយជាមួយនឹងក្រុម CSU ហើយមួយទៀតសម្រាប់ការប្រកួតអំបញ្ញមិញរវាង TNO ជាមួយ CSU នឹង Red ប្រហែលដែរកុំភ្លេច comment នៅខាងក្រោមខ្ញុំនឹងផងហើយមួយទៀតគ្នាយើងកុំភ្លេច follow TikTok ហើយជាមួយនឹង Facebook ខ្ញុំផងពេលដែលមានព័ត៌មាន update អីគឺអ្នកទាំងអស់គ្នានឹងទទួលបានមកគេអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយ